សួស្តីអ្នកនរគ្នាវិលមកវីដេអូបន្តទៀតចង់ជម្រាបជូនអ្នកនរគ្នាថាអ្វីទៅ image stabilizer បាទអ្វីទៅ image stabilizer what is image stabilizer and how to use and what is useful of image stabilizer ខ្ញុំចង់ជម្រាបជូនអ្នកនរគ្នាថាទិញកាមេរ៉ានៅពេលដែលអ្នកនរគ្នាបកកែឬគឺរើសយក image stabilizer ហ្នឹងឲ្យមានអាហ្នឹងណាជាធម្មតាកណ្ដុងវាមានប្រភេទកណ្ដុងខ្លះក៏អត់មានដែរសេរីទាបឬក៏សេរីរៀងធូរថ្លៃអីចឹងណាវាអត់មាន image stabilizer ហ្នឹងទេអញ្ចឹងសម្រាប់ឲ្យមាន stabilizer គឺល្អខ្ញុំសូមលើកទឹកចិត្តឲ្យបើសិនជាទិញឲ្យមានអាហ្នឹងមូលហេតុព្រោះថាវាគឺជាកម្មវិធីទប់លំនឹងបានន័យថាកម្មវិធីទប់លំនឹងនៅពេលដែលយើងថតទោះជាញ័រដៃឬអីតិចតួចគឺថតទៅវាអត់ flow បាទជាពិសេសគឺថតវីដេអូហ្នឹងហ្មងបាទនេះណាជាពិសេសគឺថតវីដេអូហ្នឹងហ្មងគឺនៅពេលដែលយើងថតវីដេអូវាអត់ flow ទេបាទដោយសារវាមានអីវាមាន image stabilizer នេះវាមាននេះណាអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំថតវីដេអូជូនអ្នកនរគ្នាមើលមួយណានេះចាំមើលណាឧទាហរណ៍ឲ្យមើលណានេះឥឡូវខ្ញុំកំពុងថតវីដេអូឃើញទេឧទាហរណ៍បើយើងអង្គើដៃឬក៏អីតិចតិចអញ្ចឹងយើងមើលនៅក្នុងរូបឃើញទេវាអត់អង្គើភ្លាមទៅតាមហ្នឹងទេវាអត់អង្គើដៃឬក៏ញ័រកាមេរ៉ានឹងរូបភាពមើលអត់កើតទេបានន័យថាវាទៅ smooth មួយអញ្ចឹងអាហ្នឹងគេហៅថា image stabilizer ហើយចាំមើលខ្ញុំ play វីដេអូឲ្យអ្នកនរគ្នាមើលណាមើលណាបាទនេះចាំមើលខ្ញុំ play វីដេអូឲ្យអ្នកនរគ្នាមើលតើវានេះអត់ឃើញទេបាទវាមានដងវាបានន័យថាវាមានកម្មវិធីទប់លំនឹងវាអត់សូវញ័រដៃខ្លាំងទេប៉ុន្តែកាមេរ៉ាដែលអត់មាន image stabilizer គឺវាញ័រទៅអញ្ចឹងណាវាញ័រនិយាយទៅដល់តែយើងញ័រដៃអីមិនតិចគឺរូបភាពគឺវាញ័រទៅតែម្ដងហ្នឹងអញ្ចឹងណាបាទហ្នឹងហើយជាអត្ថប្រយោជន៍ image stabilizer អូខេហើយជាទូទៅកាមេរ៉ាដែលមាន stabilizer គឺវាស្រួលប្រើទូរស័ព្ទដូចគ្នាបាទទូរស័ព្ទដូចគ្នានៅពេលដែលវាមាន image stabilizer គឺយើងថតបានស្រួលជាពិសេសពពួក iPhone វាមាន stabilizer ស្រាប់តែក្នុងហ្នឹងបាទតែចំពោះកាមេរ៉ាខ្លះអត់មានទេអញ្ចឹងចង់ជំរាបជូនអ្នកនរគ្នាប៉ុណ្ណឹង image stabilizer ហើយនេះគឺជាកាមេរ៉ាប្រភេទ Canon ហើយចង់បង្ហាញជូនមួយដែរប្រភេទ Canon នេះគឺ model ISOS 200 IS digital ហើយនេះជាកន្លែងបើករបស់វាហើយកន្លែងនេះកន្លែងចុចថតហើយក្នុងនេះកាមេរ៉ានេះវាពិសេសទៀតគឺវា touch screen បាទវា touch screen បាទវា touch screen ហើយមួយទៀតគឺកម្មវិធីវាស្រួលប្រើមែនតើបាទគឺមានប៉ុណ្ណេះមួយអាចថត YouTube ឬក៏ថតវីដេអូឬក៏ថតរូបអីបានទោះជាវាសេរីចាស់ប្រហែលជាកាមេរ៉ានេះអាចចេញដំបូងតាំងពីឆ្នាំ2019 បាទប៉ុន្តែកណ្ដុងទោះយ៉ាងម៉េចក៏វានៅតែគុណភាពវាថតច្បាស់គឺជប់ប្រាប់តែច្បាស់តែមកអញ្ចឹងណាបាទហើយកន្លែងនេះគឺកន្លែងដាក់ memory នេះដាក់ memory កន្លែងអីmemory កន្លែងថ្មកន្លែងអីហ្នឹងនេះថ្មមិនញ៉ាំបានចុចបិទសំទោសបើអញ្ចឹងវាលេងនេះកន្លែងថ្មមកវាហើយកន្លែងនេះគឺកន្លែងដាក់ memory អូខេហើយសម្រាប់គុណភាពវាគឺល្អបាទឥឡូវចាំខ្ញុំថតរូប fix ឲ្យអ្នកនរគ្នាមើលមួយបាទថតរូប fix ម្ដងណានេះថាយើងយក
ISO យើងថតពេលយប់ចឹងយើងយក night mode ណាយើងយក night mode មកណា night mode ណា night snapshot នេះមកមើលណាហើយអ្នកនរគ្នាមើលមួយបាទនេះគឺជារូបភាពមិញថតមិញនេះបាទនេះឃើញទេច្បាស់ល្អណាស់រូបភាពថតមិញហ្នឹងឃើញទេអញ្ចឹងប្រភេទកណ្ដុងហ្នឹងទោះយ៉ាងម៉េចក៏វាច្បាស់ដែរចង់ស៊ូមអ្នកនរគ្នាមើលណែច្បាស់ល្អណាស់ប្រភេទកណ្ដុងហើយវីដេអូដូចគ្នាគុណភាពវាអត់ទៅខុសគ្នាប៉ុន្មានទេមែនថាវាច្បាស់ល្អហើយជាមួយខ្ញុំថតឲ្យមើលមួយទៀតណាថតទៅតាមនេះដល់អូខេនេះបាទខ្ញុំចុចឲ្យមើលវ៉ាវហើយវាមាន type ទៀតកាមេរ៉ាហ្នឹងល្អមែនតើអូខេមានប៉ុណ្ណឹងអញ្ចឹងខ្ញុំចង់ប្រាប់ពីអ្វីទៅដែលគេហៅថា image stabilizer វាមានសារៈសំខាន់មានសារៈប្រយោជន៍ដូចខ្លះអរគុណច្រើនបាទ